រុងប្រាំងប្រុងប្រាំងប្រុងប្រាំងរួចមួយថ្ងៃទៀតលើដូចខ្ញុំអាសានិយាយហ្នឹងវងក្តាំងក្តងក្តាំងនៅសល់ម៉ានអ្នកទេអ្នកចាំគោមកទៅ4 10ឆ្នាំទៀតពីយអ្នកចាំគោដូចខ្ញុំអីបើសិនជាខ្ញុំមកចាំគោ2 3ឆ្នាំនេះបើសិនប្រៀបជាមួយនឹងខ្ញុំនៅធ្វើការប្រាក់ខែពីអ្នកប្តីពុន1000ជាងខ្ញុំគិតថាបើយើងគិតថាប្រាក់ខែនៅធ្វើការផែតណើអ្នកមកមកអត់មកទេអត់មកចាំគូទេប្រាក់ខែ1,400-1,500ទីអ្នកប្តីពុនណាមិនមកទេអាហ្នឹងបើសិនជាយើងមិនហ៊ាននិយាយទៅយើងមិនហ៊ានលះបង់អាហ្នឹងគេនិយាយថាយើងសម្លឹងផ្លូវឆ្ងាយហើយអាផ្លូវឆ្ងាយវាមិនដូចបំណងទាំងអស់ណាបើនៅធ្វើការបានឃើញប្រាក់ខែរាល់ខែហើយផ្លូវឆ្ងាយត្រូវការពេលវេលាយូរឆ្នាំអញ្ចឹងអត្រាអ្នកដែលហ៊ានបថុយនឹងអាគោលបំណងផ្លូវឆ្ងាយនេះគឺតិចអញ្ចឹងណាបាទតិចហើយពួកខ្ញុំអ្នកធ្វើការមែនអ្នកតិចឆ្នាំណាអ្នក20ឆ្នាំនោះទៅពេលអញ្ចឹងទៅយើងវាមានរឿងមួយចំនួនយើងអាចវិនិច្ឆ័យថាយើងឥឡូវនេះយើងមិនឃើញផលទេប៉ុន្តែពេលវេលាទៅមុខទៀតបើយើងបន្តដំណើរទៅរួចលទ្ធផលវាអត់ដូចគ្នាទេបាទលទ្ធផលវាមិនដូចគ្នាទេណាហើយណាមួយយើងមកអញ្ចេះយើងមករៀបចំហើយ4 10ឆ្នាំក្រោយគឺកូនយើងមិនបាច់ដើរធ្វើការឲ្យគេដូចយើងទៀតទេគឺបញ្ចប់ត្រឹមយើងហើយកូនយើងបន្តអ្វីដែលយើងរៀបចំនឹងទៅបាទបើវាមានសមត្ថភាពវាអាចពង្រីកឲ្យធំជាងអ្វីដែលយើងប្រសើរទុកឲ្យវាទៀតចឹងណាបើវាមានសមត្ថភាពអាហ្នឹងអាស្រ័យលើមហិច្ឆតាដែរហ្នឹងហើយគ្រាន់យើងមានមហិច្ឆតាធំយើងនៅធ្វើទៅបានលទ្ធផលតូចចុះតម្រាំតែយើងមិនមានមហិច្ឆតាឬក៏យើងមិនមានគោលបំណងធំដុំគឺយើងមិនបោះជំហានទេកាលណាយើងមានគោលបំណងបានយើងហ៊ានបោះជំហានទៅហើយការបោះជំហាននឹងវាមិនសិតដូចបំណងទាំងអស់ដែរអញ្ចឹងណាអញ្ចឹងបានអ្នកមុំមិនហ៊ានបថុយទេហើយអ្នកដួលក៏ច្រើនដែរ